ដំណឹងជ្រើសរើសកម្មករកម្មការិនីរោងចក្រយើងខ្ញុំកំពុងត្រូវការជ្រើសរើសកម្មករកម្មការិនីជំនាញដេរប្រធានក្រុមដេរ2នាក់ផ្នែកដេរម្ជុល1ម្ជុល2ផុងស្ទាត់ជំនាញជាច្រើនរយនាក់និងផ្នែកផ្សេងផ្សេងៗទៀតអត្ថប្រយោជន៍ដែលទទួលបានរួមមានប្រាក់ខែគោលរហូតដល់210ដុល្លារឡើងទៅលុយព្រិន15ដុល្លារលុយធ្វើដំណើរស្នាក់នៅ7ដុល្លារលុយរង្វាន់តាមក្រុមនិងតាមម៉ាស៊ីនសរុបពី30ដល់50ដុល្លារប្រាក់អតីតភាព5%ប្រាក់បំណាច់ឆ្នាំ6ខែបើកម្ដងប្រាក់ខែប្រចាំខែសរុបចន្លោះពី350ទៅ450ដុល្លារក្នុងមួយខែបើបងប្អូនចាប់អារម្មណ៍សូមយកសៀវភៅគ្រួសារសម្បត្តិកំណើតនិងអត្តសញ្ញាណប័ណ្ណប័ណ្ណបសសហើយយករូបថត4គុណនឹង6 4សន្លឹកនិង3គុណនឹង4 4សន្លឹកបញ្ជាក់សម្រាប់កម្មករកម្មការិនីស៊ីខែជាពិសេសរោងចក្រយើងខ្ញុំត្រូវការជ្រើសរើសកម្មករកម្មការិនីដេស៊ីម៉ោងជាច្រើនអ្នកផងដែរដោយគិតក្នុង1ម៉ោង1.3ដុល្លារហើយមួយសប្តាហ៍បើកប្រាក់ម្ដងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងលេខទូរស័ព្ទ070 269 119 096 23 45 01អាសយដ្ឋាន តាមបណ្ដោយផ្លូវវែងស្រេងរាជធានីភ្នំពេញសាកសួរបានក្នុងម៉ោងធ្វើការសូមคลิกបន្តរបស់បងប្អូនដែលកំពុងស្វែងរកការងារធ្វើបានទទួលដំណឹងនេះផង។